ឯកឧត្តមសុកលូអភិបាលខេត្តបាត់ដំបងដឹកនាំក្រុមការងារចុះពិនិត្យមើលស្ថានភាពការកាប់ទន្ទ្រានដីព្រៃស្ថិតក្នុងភូមិសាស្ត្រស្រុកសំឡូតខេត្តបាត់ដំបងព័ត៌មាននេះឧបត្ថម្ភដោយស្លាក្រេនវីយូជាជាលើទេពកសាបុត្រធីតារបស់អស់លោកអ្នកនៅថ្ងៃទី10ខែមិថុនាឆ្នាំ2022ឯកឧត្តមសុកលូអភិបាលនៃគណៈអភិបាលខេត្តបាត់ដំបងនិងជាប្រធានគណៈបញ្ជាការឯកភាពរដ្ឋបាលខេត្តបាត់ដំបងបានអញ្ជើញដឹកនាំក្រុមការងារខេត្តដើម្បីចុះពិនិត្យមើលស្ថានភាពការកាប់ទន្ទ្រានដីព្រៃការដុតបំផ្លាញព្រៃឈើនិងការកាយដីលើភ្នំខុសច្បាប់ដែលស្ថិតក្នុងជំរកដីព្រៃដែលជាកម្មសិទ្ធិរបស់រដ្ឋស្ថិតក្នុងភូមិសាស្ត្រស្រុកសំឡូតខេត្តបាត់ដំបងឆ្លៀតក្នុងឱកាសនោះឯកឧត្តមសុកលូបានធ្វើការណែនាំដល់អាជ្ញាធរមានសមត្ថកិច្ចក្រុមការងារនៃមន្ទីរបរិស្ថានខេត្តនិងកងកម្លាំងប្រដាប់អាវុធត្រូវស្វែងរកឲ្យឃើញអ្នកប្រព្រឹត្តនិងអ្នកពាក់ព័ន្ធនិងត្រូវចាប់ឲ្យបាននៅជនណាដែលកំពុងមានសកម្មភាពបំផ្លាញដីព្រៃជីកាយដីភ្នំដែលជាកម្មសិទ្ធិរបស់រដ្ឋនេះដើម្បីយកមកដំទៀតទោសតាមផ្លូវច្បាប់ដោយមិនត្រូវបន្ធូរដៃឡើយព្រោះបើមិនចាត់វិធានការក្តៅទេព្រៃឈើនៅតំបន់ព្រៃនេះនឹងរងការទន្ទ្រានជាបន្តបន្ទាប់ចំពោះអ្នកដែលធ្វើការកាយដីភ្នំដោយខុសច្បាប់ក៏ត្រូវចាត់វិធានការដែរដោយមិនត្រូវបណ្តេញបណ្តោយឲ្យបន្តទៀតឡើយឯកឧត្តមបានធ្វើការណែនាំដល់ក្រុមការងារជំនាញធ្វើការដាំដើមឈើឡើងវិញតាមលទ្ធភាពជាក់ស្ដែងនៅតំបន់ណាដែលរងការខូចខាតដោយការកាប់ទន្ទ្រានការដុតបំផ្លាញដើម្បីស្ដារឡើងវិញនៅព្រៃឈើតំបន់មួយនេះឯកឧត្តមបានធ្វើការណែនាំដល់អាជ្ញាធរឃុំបន្តផ្សព្វផ្សាយព័ត៌មាននេះដល់ប្រជាពលរដ្ឋឲ្យមានការយល់ដឹងដើម្បីជៀសវាងប្រជាពលរដ្ឋធ្វើការកាប់ទន្ទ្រានដីព្រៃតំបន់ភ្នំដែលជាកម្មសិទ្ធិរបស់រដ្ឋនិងណែនាំដល់អាជ្ញាធរឃុំមិនត្រូវធ្វើការចុះហត្ថលេខាឬទទួលស្គាល់ម្ចាស់កម្មសិទ្ធិដែលប្រើប្រាស់ដីព្រៃរបស់រដ្ឋឡើយបើពុំនោះទេអាជ្ញាធរឃុំមានមេឃុំនិងអ្នកពាក់ព័ន្ធដទៃទៀតក៏ត្រូវទទួលខុសត្រូវចំពោះមុខច្បាប់ផងដែរឯកឧត្តមសុកលូបានអំពាវនាវដល់ប្រជាពលរដ្ឋទាំងអស់ចូលរួមទាំងអស់គ្នាក្នុងការថែរក្សានៅព្រៃឈើនិងភ្នំដែលជាកម្មសិទ្ធិរបស់រដ្ឋនិងជាសម្បត្តិធម្មជាតិដ៏ស្រស់ត្រកាលដើម្បីទាក់ទាញភ្ញៀវទេសចរឲ្យមកទស្សនាខេត្តបាត់ដំបងកាន់តែច្រើនឡើងជាពិសេសដើម្បីថែរក្សាទុកដល់កូនចៅចំនួនក្រោយឲ្យបានឃើញនិងបានស្គាល់អំពីព្រៃឈើភ្នំនានាដែលជាទ្រព្យសម្បត្តិធម្មជាតិមិនអាចកាត់ថ្លៃបានOh, the Grandview School, I like it very much. This school has a good foundation with phonics, with the very beginning of to learn for reading. ចាជម្រាបសួរមេដាបេដាសិស្សនិងអាណាព្យាបាលទាំងអស់ដែលមានចំណាប់អារម្មណ៍ចង់នាំបុត្រធីតារបស់លោកនេះមកចុះឈ្មោះនៅសាលារៀន Train View. សាលារៀន Train View មានទីធ្លាធំទូលាយមានកន្លែងក្មេងលេងត្រាស្មៅពណ៌បៃតងស្រស់បន្ទប់រៀនមានផាសុកភាពល្អសាលារៀន Train View មានបញ្ចុះតម្លៃ 10% ទៅដល់ 30% វគ្គសិក្សាថ្មីគឺចាប់ផ្ដើមចូលរៀននៅថ្ងៃទី21ខែ4ឆ្នាំ2022មេដាបេដាសិស្សឬអាណាព្យាបាលទាំងអស់ដែលមានចំណាប់អារម្មណ៍ចង់នាំបុត្រធីតារបស់លោកនេះមកចុះឈ្មោះចូលរៀននៅសាលារៀន Train View គឺមានទីតាំងស្ថិតនៅខាងជើងវត្តទួលមានចម្ងាយ20ម៉ែត្រឬក៏អាចទំនាក់ទំនងតាមរយៈលេខទូរស័ព្ទ070 438 439ឬក៏មួយខ្សែទៀតដែលមានលេខទូរស័ព្ទ078 438 439សូមអរគុណ